អាពួកម៉ាយម៉ាយក៏វាគេងទ្របក៏វាសើចឥឡូវវាគេងស្ដាយវាសើចទៀតអីយ៉ាគាត់ស្ដាយធំដល់បងប្អូនឲ្យមើលវាថាបយួនបបទេសខ្មែរដាំបានដែរសោះហ្នឹងមើលនេះ ចាប់ចាយ តលូតលូតលូនេះអើយនេះដាស់មួយញ៉ៃដល់នេះវែងហើយកោងទៀតណាម៉ាយម៉ាយយកទុកដែរម៉ាយម៉ាយយ៉ាងទុកទៅណាគ្រាន់អោបឲ្យនឹកអីប្តីអីជំនួសលេងនឹកលេងនាហ្នឹងបានគេឲ្យទិញថាយកទៅទុកមើលអីថៃហ្នឹងមិញទិញថាឥឡូវទិញក្រត់ទៀតមួយហេតុបន្លែស្អីស្អីអត់មានទិញទេមើលគេអ្នកមានប្តីគេម្ដងគេទិញតកួនទិញអីចឹងដល់ពេលឯងអត់ប្តីលេងទិញហើយឆ្លើយគេហើយចាប់ឆាយមែនអញវាខ្ជិលស្លោអូយមីងសំបណាពួកអាក្អូនចង់ហៅគេអូនសម្លាញ់អីណាណីទៅហៅគេអ្នកក្មេងៗទេកុំហៅមីងមីងអាយុច្រើនហើយណែមីងប្រាប់អាក្អូនឯងស្រួលអាយុកូនអាយុហ្នឹងប្អូនកូនមីងទេចាហើយណាមួយមីងនេះអត់មាននិស័យជាប់ចិត្តអីទៅជាមួយក្មេងខ្មាងអីអស់ហ្នឹងទេសុំទោសកាបនៅពីក្មេងណាពេលដែលគេមកតដឹងមីងហ្នឹងក៏មីងសួរដែរបើអាយុតាណាគ្នាអាយុប្អូនមីងហ្នឹងក៏មីងអត់ដែរយកផងចាកុំមកថាដល់អាយុច្រើនមកប៉ុណ្ណេះអីណាអូយមិនប្រភេទនោះទេសុំទោសណាមុននឹងហៅគេអូនសម្លាញ់អីអាអូនឯងទៅឆែកមើលប្រវត្តិរូបគេច្បាស់លាស់សិនថាគេជាមនុស្សស្រីរបៀបម៉េចណាអាយុទូចទូចក្មេងក្មេងទៅរកក្មេងក្មេងគ្នាឯងតាអូនអើយអាណិតអាសូមីងផងអាបើហើយមីងហើយទុកឲ្យមីងចូលវត្តចូលវាទៅមីងចាស់ហើយមីងចិត្តទៅវត្តហើយអាម៉េចបានមកហៅមីងអូនសម្លាញ់អញ្ចឹងនេះអត់មានឆែកប្រវត្តិរូបមីងមើលទេអីអាយុប្អូនទាំងកូនមីងផងណាអាអូនឯងមើលអាមែនទេណាអាពួកម៉ាយម៉ាយក៏វាគេងទ្របក៏វាសើចឥឡូវវាគេងស្ដាយវាសើចទៀតវែងហើយកោងទៀតណាម៉ាយម៉ាយយកទុកដែរ។